ក្រសួងសាធារណការបង្ហាញវឌ្ឍនភាពនៃគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ចំនួន7ខ្សែស្ថិតនៅតំបន់អភិវឌ្ឍន៍ត្រីកោន CLV សូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្មីៗនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើការផ្សព្វផ្សាយលើគេហទំព័រ Facebook ផ្លូវការរបស់ខ្លួនអំពីស្ថានភាពប្រម៉ាត់នៃបណ្ដាញខ្សែផ្លូវសំខាន់ៗដែលត្រូវបានស្ថាបនាឡើងនិងកំពុងស្ថាបនាធ្វើឲ្យប្រសើរឡើងវិញនៅតាមបណ្ដាខេត្តចំនួន4ដែលស្ថិតនៅក្នុងតំបន់ត្រីកោនអភិវឌ្ឍ CLV ប៉ុន្តែការស្ថាបនាផ្លូវថ្នល់នៅតាមតំបន់ដែលមានការអភិវឌ្ឍតិចតួចជាពិសេសតំបន់ព្រំដែនកម្ពុជាវៀតណាមគឺជាគោលបំណងរបស់រាជរដ្ឋាភិបាលកម្ពុជាដែលក្នុងពេលជួបជជែកជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅតាមបន្ទាត់ព្រំដែនកាលពីពេលថ្មីៗនេះសម្តេចមហាវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលចម្លើយពីបងប្អូនប្រជាពលរដ្ឋនៅទីនោះថាការស្ថាបនាផ្លូវតាមក្រវ៉ាត់ព្រំដែនដែលពីមុនអត់ទាន់មានផ្លូវពលរដ្ឋចង់ធ្វើដំណើរពីភូមិមួយទៅភូមិមួយត្រូវសុំចូលតាមទឹកដីប្រទេសវៀតណាមប៉ុន្តែក្រោយពីមានផ្លូវក្រវ៉ាត់ព្រំដែនពលរដ្ឋអាចធ្វើដំណើរពីភូមិមួយទៅភូមិមួយដោយមិនចាំបាច់សុំផ្លូវតាមប្រទេសវៀតណាមទៀតនោះទេសម្ដេចក៏បានបង្ហាញពីវឌ្ឍនភាពនៃការស្ថាបនាផ្លូវក្រវ៉ាត់ព្រំដែនតាមបណ្ដាខេត្តភាគឦសានដែលក្នុងនោះខេត្តកោះចេះបានស្ថាបនាផ្លូវក្រវ៉ាត់ព្រំដែនបញ្ចប់បានទាំងស្រុងខណៈពលរដ្ឋខេត្តកោះចេះស្ទឹងត្រែងមណ្ឌលគិរីនិងរតនគិរីនឹងត្រូវតបជាប់គ្នាតាមរយៈខ្សែក្រវ៉ាត់ព្រំដែនមួយនេះដោយពេលខាងមុខនាយកដ្ឋានវិស្វកម្មនៃក្រសួងការពារជាតិនឹងត្រូវខិតខំពុះពារបន្តស្ថាបនាផ្លូវក្រវ៉ាត់ព្រំដែនឲ្យបានទៅដល់តំបន់មុំ3កន្ទុយនៀកនាពេលខាងមុខខាងក្រោមនេះខ្ញុំនឹងលើកយកនៅបណ្ដាញខ្សែផ្លូវសំខាន់ៗចំនួន7ខ្សែដែលបានតបជាប់ខេត្តភាគឦសានខាងលើរបស់ប្រទេសកម្ពុជាដែលរួមមានដូចខាងក្រោម1កំណាត់ផ្លូវជាតិលេខ78គម្រោងសាងសង់កំណាត់ផ្លូវជាតិលេខ78គឺចាប់ពីបានលុងទៅដល់ព្រំប្រទល់ខេត្តស្ទឹងត្រែងកំណាត់ផ្លូវនេះមានប្រវែងសរុប 56.12 គីឡូម៉ែត្រដែលមានទទឹង11ម៉ែត្រចំណុចចាប់ដើមគឺ2គីឡូម៉ែត្រលេខ 65.080 ព្រំប្រទល់ខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីស្ថិតនៅក្នុងភូមិ3ឃុំស្រែអង្ក្រងស្រុកកូនមុំខេត្តរតនគិរីនិងបញ្ចប់នៅគីឡូម៉ែត្រលេខ 121.200 វត្តភ្នំស្វាយស្ថិតនៅសង្កាត់បឹងកន្សែងក្រុងបានលុងខេត្តរតនគិរីតែជាប្រភេទផ្លូវ DBST 2គម្រោងស្ថាបនាផ្លូវជាតិលេខ76ផ្លូវជាតិលេខ76នេះគឺជាផ្លូវសរសៃឈាមសេដ្ឋកិច្ចដ៏សំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជាទាំងមូលជាពិសេសបងប្អូនស្ថិតនៅក្នុងខេត្តមណ្ឌលគិរីក្នុងការជួយសម្រួលដល់ការធ្វើដំណើរការដឹកជញ្ជូនទំនិញកសិផលនានាទៅកាន់ទីផ្សារគម្រោងសាងសង់ផ្លូវជាតិលេខ76មានប្រវែងសរុប 49.10 គីឡូម៉ែត្រដោយគិតពីចំណុចចាប់ផ្ដើមគីឡូម៉ែត្រលេខ00ស្ថិតនៅក្នុងភូមិស្នួលឃុំស្នួលរមងមូលស្នួលខេត្តកោះចេះទៅដល់គីឡូម៉ែត្រលេខ49.100ស្ថិតនៅភូមិក្រញូងសានជ័យទី2គឺព្រំប្រទល់ខេត្តមណ្ឌលគិរីជាប្រភេទផ្លូវក្រាលកៅស៊ូពីស្ទប់ស្ដាង DBST ដោយស្ថាបនាឡើងវិញនៅឆ្នាំ2007និងបានបញ្ចប់ការសាងសង់រួចរាល់ជាស្ថាពរនៅឆ្នាំ2011សូមជម្រាបដែរថាកំណាត់ផ្លូវជាតិលេខ76នេះមិនបានបញ្ចប់ត្រឹមខេត្តមណ្ឌលគិរីទេតែវាបន្តរហូតដល់ខេត្តរតនគិរីដែលមានប្រវែងផ្លូវបន្តទៀតប្រមាណជា60គីឡូម៉ែត្រជាប្រភេទផ្លូវក្រាលកៅស៊ូ DBST ដូចគ្នាដែលគិតពីចំណុចចាប់ផ្ដើម2គីឡូម៉ែត្រលេខ234+420ព្រំប្រទល់ខេត្តរតនគិរីនិងមណ្ឌលគិរីស្ថិតនៅឃុំជ័យឧត្តមស្រុកលំផាត់ខេត្តរតនគិរីនិងបញ្ចប់នៅគីឡូម៉ែត្រលេខ295+150ផ្លូវបំបែកផ្លូវជាតិលេខ78ត្រង់គីឡូម៉ែត្រលេខ127+700ស្ថិតនៅភូមិតាអង្គកាតេឃុំតាអង្គស្រុកកូនមុំខេត្តរតនគិរី3គម្រោងស្ថាបនាស្ពានឆ្លងទន្លេមេគង្គខេត្តកោះចេះនិងផ្លូវតភ្ជាប់គឺផ្លូវជាតិលេខ 60B ដោយគម្រោងនេះគឺចាប់ផ្ដើមនៅគីឡូម៉ែត្រលេខ76+120ព្រំប្រទល់ខេត្តកំពង់ធំដល់គីឡូម៉ែត្រលេខ117+790ស្ថិតនៅរង្វង់មូលខ្លាស្ទុះផ្លូវជាតិលេខ7គីឡូម៉ែត្រលេខ331+250ហើយផ្លូវខាងលើមានប្រវែង 51.67 គីឡូម៉ែត្រដោយក្រាលកៅស៊ូ AC នឹងបានចាប់ផ្ដើមបើកការដ្ឋានសាងសង់កាលពីថ្ងៃទី2ខែមករាឆ្នាំ2023កន្លងទៅនឹងគ្រោងនឹងបញ្ចប់ការសាងសង់នៅថ្ងៃទី25ខែកញ្ញាឆ្នាំ2026បើគិតមកទល់នឹងពេលបច្ចុប្បន្ននេះគម្រោងស្ថាបនាផ្លូវជាតិ 60B សម្រាប់ការងារបានប្រមាណជា 44.31% ហើយ4គម្រោងស្ថាបនាផ្លូវជាតិលេខ7គម្រោងស្ថាបនាផ្លូវជាតិលេខ7គឺមានប្រវែងសរុប 198.10 គីឡូម៉ែត្រដោយគិតពីព្រំប្រទល់ខេត្តត្បូងឃ្មុំខេត្តកោះចេះត្រង់ចំណុចស្ពានជ្រាវនិងបញ្ចប់នៅព្រំប្រទល់ខេត្តកោះចេះនិងខេត្តស្ទឹងត្រែងត្រង់ចំណុចអូច្រឡងដែលជាប្រភេទផ្លូវក្រាលកៅស៊ូ AC ដែលបានចាប់ផ្ដើមបើកការដ្ឋានសាងសង់នៅថ្ងៃទី1ខែមិថុនាឆ្នាំ2018និងគ្រោងបញ្ចប់ការសា
sang song nơi cầm long khai xây hai chân pi pon ở phía bờ này đòi kết một tổ nông pel bạch bản này lấy chia lấy bầm pi xâm lạc càng như sang song ban bầm an chia cây sập bầm pi phía rồi hơi pram cầm rong sáp ná lấy chia lấy chất sập buồn cầm rong sáp ná lấy chia lấy chất sập buồn miền bờ vai sập một phía muối chót một phía bầm bay km đòi chấm nó chập đám thật nơi hôm cơ ba tra không sai trái sọc snul khát cơ chế nâng bình chấp nơi phùm tập bèng sài krai không bị thân ú bông bật tốt Campuchia Việt Nam chỉ bộ phết phơi krai kè su bì sạch tốp sạch đang DBST đã chấp đám sang song lãng vinh kà bì chân nam bì bòn bàm bì nâng bàn bình chấp kà sang song nơi chân nam bì bòn bàm buồn bàm môi cầm rôn sạch thạp bà ná phơi chia lệ chất sạch bàm bây chất bàm cầm rôn sạch thạp bà ná phơi chia lệ chất sạch bàm bây chất Pram, Nick Chappi Banlong, the Dumbon Tavan, the mean provides a rope, Mopay Moy, Chakai Supram Kilometre. I play Kang Lumian, Jumla Chapadam, be played by play chill, just Supram Bay, Trunk Kilometre, late Maroy Mopay Bay, Bok Piro Hair, Tatnuk Nongs and Cat Law Ban Sea, Krong Banlong, Hat Rotanakiri, Nungman Chop, Nuk Kilometre, late Mopay Moy, Bok Bramboro Hair, Tatnapum, Swai, Compoy, Srop O Chum, Hat Rotanakiri, Chia prepared play crowd, Kasu, Piece of Tops, Dan, Kudi BST, Som Jum Rip that hack, Nong, Akat Line Sapis. ពាក់ព័ន្ធនឹងតំបន់អភិវឌ្ឍត្រីកោណស៊ីអិលវីកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2021កន្លងទៅសម្តេចតេជោហ៊ុនសែនប្រធានប្រតិភិនៃកម្ពុជាបានបញ្ជាក់ថាខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលនឹងបន្តការខិតខំដើម្បីកសាងផ្លូវជាតិលេខ 73.5ឆ្លងកាត់ស្រុកតាវែងទៅដល់តំបន់គុតុយនីដែលមានប្រវែងសរុប ជាប្រភេទផ្លូវក្រាលកៅស៊ូ AC ចាប់នឹងបានចាប់ដើមបើកការដ្ឋានសាងសង់ការពីថ្ងៃទី4ខែមេសាឆ្នាំ2021កន្លងទៅដោយគ្រោងនឹងបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃខែធ្នូឆ្នាំ2024ខាងមុខដោយគិតមកទល់នឹងពេលបច្ចុប្បន្ននេះសម្រាប់ការងារបានប្រមាណជា 67.7% ហើយសូមអរគុណ